ដែលបានចូលរួមជាមួយវគ្គបណ្ដុះបណ្ដាលនេះមានចិត្តរីករាយដោយទទួលបាននូវមេរៀនល្អៗនិងការអនុវត្តថ្មីហើយពួកគេក៏បានធ្វើការបដិញ្ញាចិត្តថានឹងយកមេរៀនទាំងនោះទៅបង្រៀនបន្តនៅតាមព្រះវិហារពួកគេនីមួយៗជាបន្តទៀត